បាទស្ដេចតេជុនជាទីមេត្រីបងប្អូនបាទថ្ងៃនេះមាន promotion ឈុតជើងដែក9មុខតែ168តែប៉ុណ្ណោះបាទទី1យើងទទួលបាន motor កាត់ដែក3តកន្លះមួយកម្លាំងវា2800វ៉ាត់បាទហើយទី2យើងទទួលបាន motor ឆាបបាទធុនល្អនេះមួយបាទកម្លាំងវា800វ៉ាត់បាទហើយយើងអាចដាក់តែវាបាន3ប្រភេទដល់នេះបាទនេះល្អធ្ងន់បាទជីកបាទសម្រាប់ជើងហើយទី3ទទួលបានផលិតផល Mahidama ផលិតផលបច្ចេកវិទ្យាជប៉ុននេះមួយបាទកម្លាំងវាគឺ 225A បាទតែក៏បាន 3.2 ហើយនេះខ្សែវាហើយនឹងថែមជ្រះដែកថែមអីមកកំ ple បាទហើយទី4ទទួលបានស្វានបុក26លី1ហើយមានក្បាលតវាមកកំ ple ទៀតហើយថែមផ្លែ5បាទហើយទី5ទទួលបានម៉ូទ័រស្វានបាញ់វិសផ្លែ10លីនេះមួយក្បាលដែកបាទហើយទី6យើងថែមផ្លែតង់ទំនើមួយហើយទី7យើងថែមដែកចាញ់ឆប់ពីក្របហើយទី8យើងថែមទុបផ្សាម្ដុំហើយនឹងទី9យើងថែមផ្លែឆាប់រកនេះ5ក្របសម្រាប់បងប្អូន like និង share វីដេអូនេះយើងធ្វើការ free ដឹកជូន25ខេត្តក្រុងមកមុនបាទសូមធ្វើការតាក់ទងលេខទូរស័ព្ទ0157198838ហើយប្រព័ន្ធ Metfone 0677198838ដូចគ្នានិងប្រព័ន្ធ Cellcard 0857378879មកមុនបាទសញ្ញាប្លាងបាទ promotion សម្រាប់តែ5ឈុតតែប៉ុណ្ណោះ